បានទាំងលុយហើយបានទាំងឆ្ងាញ់មាត់ទៀតនាងពិតជាស្អាតពិតមែនទេទេកុំធ្វើបាបខ្ញុំជួយផងជួយផងស្រីស្អាតហៅអ្នកណាមកជួយយប់ស្មាននេះទៅហើយព្រមទៅជាមួយបងទៅវិញល្អជាងឲ្យបងចាប់តាមសម្រួលមកអូនស្រីកុំឲ្យវាឈឺសាច់ណាទេចេញឲ្យឆ្ងាយចេញឲ្យឆ្ងាយពីខ្ញុំភ្លាមទៅឯងឆាប់ដោះលែងមេតាភ្លាមមកចោលចង្រៃឯងជាអ្នកណាកុំមកចេះដឹងរឿងរបស់យើងវាមិនមែនជារឿងឯងទេឆាប់ចេញពីទីនេះភ្លាមយើងជាអ្នកណាមិនសំខាន់ទេបើឯងមិនដោះលែងមេតាទេយើងនឹងដឹងពលាឲ្យមកចាប់ឯងជាមិនខានទេផ្ញើទុកសិនចាស់ឯងមេតាយ៉ាងម៉េចហើយមានត្រូវរបួសកន្លែងណាអត់ខ្ញុំមិនអីទេអរគុណណាស់ដែលបានមកជួយខ្ញុំអញ្ចឹងចាំខ្ញុំជូនមេតាទៅផ្ទះទៅចោះនេះយប់ជ្រៅហើយមេតាដើរម្នាក់ឯងមិនល្អទេវាអាចនឹងមានគ្រោះថ្នាក់បានចាបើអញ្ចឹងខ្ញុំអរគុណឧត្តមខ្លាំងណាស់ដែលបានមកជួយខ្ញុំតោះយើងយប់ជ្រៅហើយគ្រាន់តែរឿងប៉ុណ្ណឹងសោះក៏ឯងធ្វើមិនកើតចាត់ការនាងនោះមិនបានដែរហ៎ខ្ញុំត្រូវតែយករួចខ្លួនសិនហើយបើមិនអញ្ចឹងទេខ្ញុំនឹងត្រូវប៉ូលីសចាប់ចូលគុកជាមិនខានទេហើយគេមានបានឃើញមុខឯងដែរទេអ្នកនាងកំភៃអីមិញនេះខ្ញុំបានបិទមុខចិត្តណាស់គ្មានអ្នកណាអាចមើលឃើញមុខខ្ញុំទេបានហើយឯងឆាប់រត់គេចខ្លួនសិនទៅហើយចាំទុកណាថាកុំមករកយើងទៀតអីសោះបើអ្នកណាឃើញយើងច្បាស់ជាវីវល់ជាមិនខានទេឯងឆាប់យកលុយនេះហើយចេញភ្លាមទៅបាទបាទអ្នកនាងខ្ញុំដឹងហើយឆ្ងរៃយោគ្រាន់តែរឿងប៉ុណ្ណឹងក៏ចាត់ការមិនកើតដែរមិនដែរឲ្យមីមេតានោះរួចខ្លួនតតែបានខ្ញុំពិបាកចិត្តណាស់លោកប៉ាបងឧត្តមដូចជាមិនបានមើលឃើញក្តីស្រឡាញ់របស់ខ្ញុំតតែសោះហើយឈឺក្បាលណាស់មួយថ្ងៃមួយថ្ងៃគិតតែរឿងអត់ប្រយោជន៍បើគេមិនស្រឡាញ់កូនគេមិនយកព្រមភ្ជាប់ពាក្យជាមួយកូនទេនេះក៏សតតែមិនប្រហែលថ្ងៃទេក៏ដល់ពិធីភ្ជាប់ពាក្យទៅហើយកុំចេះគិតតែផ្ដេសតែផ្ដាស់អញ្ចឹងអីមិនល្អទេបើដូចជាប៉ាប្រាប់កូនពិតមែននោះកូនអស់បារម្ភខ្លះហើយមេតាមានរឿងអីនឹងកូនមិនក៏មកផ្ទះយប់ជ្រៅម្លេះហើយមើលចោះត្រូវទឹកភ្លៀងឡើងតែទឹកខ្លួនជោគអស់ទៅហើយអត់មានអីទេម៉ាក់ម៉ាក់កុំបារម្ភអីម៉ាក់ឆាប់ទៅសម្រានចោះយប់ជ្រៅហើយអើបើអញ្ចឹងកូនឯងឆាប់ទៅងូតទឹកក្តៅអ៊ុនៗទៅណាកូនត្រូវទឹកភ្លៀងអញ្ចឹងមិនល្អទេវាអាចនឹងផ្ដាសាយម៉ាក់ទៅវិញហើយអញ្ចឹងចាម៉ាក់ខ្ញុំដឹងហើយនេះខ្ញុំគិតអីទៅណោះហេតុអីក៏មានអារម្មណ៍ល្អជាមួយនឹងគេអត់ទេមេតាគេមានម្ចាស់ហើយយើងត្រូវតែនៅឆ្ងាយពីគេទៅបាន